នៅបរិវេណជុំវិញនៃទីនេះគឺស្អាតណាស់បងប្អូនហើយដើមឈើមួយដើមនេះគឺវាធំខ្លាំងយកតែមែនទែនរហូតដល់ថ្នាក់គេត្រូវការជំនួយOK សួស្តីទាំងអស់គ្នាឥឡូវនេះគឺខ្ញុំមកដល់កន្លែងពិសេសមួយរបស់តំបន់ហ្នឹងហើយកន្លែងហ្នឹងគឺជាឈ្មោះតំណាងឲ្យស្រុករបស់គេនេះខាងក្រោយខ្នងខ្ញុំនេះគឺដើមឈើដែលមានអាយុកាល300ឆ្នាំជាងហើយឥឡូវខ្ញុំនាំទាំងអស់គ្នាមកមើលឲ្យជិតតិច ធំមែនទេដើមឈើនេះគឺធំហើយមានអាយុកាលយូរខ្លាំងមែនទេនៅក្នុងគេបានកត់ត្រាទុកនេះបងប្អូនដើមឈើមួយដើមនេះមានអាយុកាល360ឆ្នាំហើយហើយជាដើមឈើមួយដ៏ដុតចំណាស់ខ្លាំងមែនទែនរហូតថ្នាក់គេយកនោះកលបងប្អូនអីគេដែកគេយកដែកយកមកកលដើម្បីឲ្យវាកុំឲ្យទ្រុឌទ្រោមកុំឲ្យវាបាក់អីចឹងណាហើយដើមឈើនេះតំណាងឲ្យស្រុករបស់គេនិយាយទៅកន្លែងនេះគេដាក់ថាអឿនហេងណាមូរ៉ូផ្លូវហ្នឹងហើយកន្លែងដើមឈើនេះហ្នឹងគឺគេយកទៅសម្គាល់ទៅលើឈ្មោះស្រុករបស់គេពិសេសខ្លាំងមែនទែនបងប្អូនមកមើលមួយទៀតនេះដើមឈើម្ដើមនេះវាចាស់ខ្លាំងពេកដល់ថ្នាក់គេត្រូវការប្រើស៊ីម៉ងបិទជំនួយកុំឲ្យដើមឈើនោះពុកផុយ ហើយឲ្យវាធានាបានថាវានឹងរស់បានយូរសំខាន់គឺធំបងប្អូនធំខ្លាំងមែនទែនហ្មងបើសិនជាយើងមើលទៅហើយបរិវេណជុំវិញគេធ្វើមានសួនមានអីទីនេះគឺស្អាតណាស់បងប្អូនហើយដើមឈើមួយដើមនេះគឺវាធំខ្លាំងយកតែមែនទែនហ្មងរហូតដល់ថ្នាក់គេត្រូវការជំនួយស៊ីម៉ង់ដើម្បីកុំឲ្យនេះណាកុំឲ្យពុកផុយណាគេមានកៅអីមានបងអីសម្រាប់អង្គុយលេងមានផ្ទះឲ្យប្រភេទផ្ទះបុរាណទៀត តំបន់នេះគឺជាតំបន់មួយដែលតំណាងឲ្យស្រុកភូមិរបស់គេឲ្យមើលទេសភាពស្អាតខ្លាំងខ្លាំងមែនតើហ្មងសំខាន់មាននេះមានប្រដាប់ហាត់ប្រាណដែលគេដាក់សម្រាប់ឲ្យតាតាយាយយាយទៅគាត់តនេតនេមកហាត់ប្រាណអញ្ចឹងនេះមើលបងប្អូនមើលស៊ីម៉ងដែលគេប៉ូវជាមួយនឹងដើមណាគេការពារនៅដើមហ្នឹងកុំឲ្យវាពុកផុយកុំឲ្យខូចហើយ តែcameraman នោះដល់ក៏គាត់ថតមិញវល់សើចដើម្បីបង្ហាញជូនបងប្អូនបងប្អូនអើយនេះតិចបន្តិចធំបងប្អូនអើយមុននេះនេះកន្លែងនេះគឺយកត្រូវការកលបើសិនជាអត់កលទេគឺវានឹកបាយដើមឈើមួយដើមនេះវាធំវាអាយុកាលវាយូរហើយមើលនេះគេបានចាវាទុកឲ្យយើងដឹងថាផ្លូវនេះឈ្មោះគេអឿនហេងណាមរខ្ញុំអត់សូវចេះអាភាសាកូរ៉េហ្នឹងឲ្យស្ទាត់ទេទេគ្រាន់តែ ដឹងថាតំបន់ខ្ញុំនៅនេះគេដាក់ថាអឿនហេងណាមូរ៉ូខ្យងគីដូហ្វាសង់64អាយុរបស់វានេះគឺ360ឆ្នាំហើយកម្ពស់19ម៉ែត្រហើយនេះគឺយ៉ាងកំញន់យូតាំងរីជាកន្លែងនឹងតែម្ដងបាទកន្លែងដើមឈើនឹងតែម្ដងដែលអ្នកទាំងអស់គ្នាចង់មកមើលអីនេះអាចមកមើលបាននៅកន្លែងនេះហើយសំខាន់ស្អាតទេសភាពស្អាតខ្លាំងណាស់បងប្អូនអើយមើលនេះ អញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់ YouTube របស់ខ្ញុំនឹងមានវីដេអូថ្មីថ្មីប្លែកប្លែកទៀតជូនបងប្អូនទស្សនាបើសិនជាពេញចិត្តអាចជួយsubscribe មួយផងហើយអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះbye bye ជួបគ្នានៅវីដេអូក្រោយទៀតបងប្អូន។